ល <row> ោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបានសូមជម្រាបជូននូវមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់កាលពីថ្ងៃប្រហោះប្រធានាធិបតីរុស្ស៊ីលោកលាឌីមីពូទីនបានជួបជាមួយមេដឹកនាំនៃប្រទេសអាមេនីនិងអាស៊ែបៃសង់សម្រាប់កិច្ចខិតខំប្រឹងប្រែងដោះស្រាយជម្លោះ២រឿងទឹកដីលោកពូទីនបានបើកកិច្ចពិភាក្សាដាច់ដោយលាយពី គឺជាមួយប្រធាននាយកប្តីអាស៊ានបៃសងលោកអ៊ីលហាំអាលីយេសនិងជាមួយនាយករដ្ឋមន្ត្រីអាលម៉េនីលោកនីកូលបាស៊ីនយ៉ានថ្លែងនៅក្នុងកិច្ចប្រជុំជាមួយលោកបាស៊ីនយ៉ានលោកពូទីនបាននិយាយថាដំណោះស្រាយលื้อចំនួននៅតំបន់ណាកុកនោះកាតាបាក់នឹងនាំមកនៅប្រយោជន៍ដល់ប្រទេសទាំងពីរនិងនៅក្នុងតំបន់ មេដឹកនាំនៃប្រទេសអាមេនីបានកាត់សមគាល់ថាប្រទេសរបស់លោកត្រៀមជាស្រេចដើម្បីធានាបានដល់ការฉลองការតាមផ្លូវរត់ភ្លើងតាមទឹកដីរបស់ខ្លួនប្រសិនបើរអាស៊ែបៃសង់ឯកភាពលើចំណុចនេះដោយលោកលោក Alias បាននិយាយដោយក្តីសង្ឃឹមថានឹងមានការវិវត្តក្រោយពីអាមេនីទៅទស្សស្កលបុរណភិបទឹកដីរបស់អាស៊ែបៃសង់ ការពិថ្ងៃប្រោះប្រធានគណៈកម្មការអឺរ៉ុបលោកស្រីអ៊ូស៊ូឡាវ៉ុនដឺលីយិនបានទៅធ្វើទស្សនកិច្ចតំបន់អេមីលីយ៉ារូម៉ាញានៃប្រទេសអ៊ីតាលីដែលរងគ្រោះទឹកចំនួនកាលពីសប្តាហ៍មុនហើយបានធានាផ្ដល់ការគាំទ្រផ្នែកហេដ្ឋារចនាសម្ព័ន្ធរបស់អឺរ៉ុបដល់ប្រជាជននៅក្នុងតំបន់នេះ ក្លែងក្រោយពីបានមើលឃើញនៅស្ថានភាពរងគ្រោះក្នុងទឹកជំនន់លោកស្រី Wonderlyen បានសន្យាជួយផ្នែកហេដ្ឋារចនាសម្ព័ន្ធដល់ក្រមអកសិករនិងកសាងដំបានរងគ្រោះនេះឡើងវិញ លោកស្រី Wanda Leyen បានព្រមានថាទឹកប្រាក់ផ្ដាល់ជំនួយមួយចំនួនរបស់អឺរ៉ុបនឹងផ្ដោតជូនភ្លាមៗប៉ុន្តែនីតិវិធីដើមមូលដើម្បីទទួលបានមូលនិធិជំនួយទាំងអស់តំណងជាប្រើពេល3ខែដោយលោកស្រីបានបញ្ថាំថាត្រូវមានការវិយដំឡៃក្នុងការខិតខំឲ្យបានច្បាស់លាស់សិនដើម្បីអឺរ៉ុបផ្ដល់ជូនដល់ប្រទេសនេះ ដំបានអេមីលីយ៉ារូម៉ាញាបានរងការវិលលុក2ដងរួចទៅហើយដល់កាលពី3សប្តាហ៍មុនបានរងនឹងភ្លៀងធ្លាក់យ៉ាងជោគជាន់នឹងកាលពី1សប្តាហ៍មុនបានរងនឹងទឹកចំនួនម្ដងទៀតដែលធ្វើឲ្យខូចខាតហេដ្ឋារចនាសម្ព័ន្ធកិត្តជាទឹកប្រាក់ប្រមាណរាប់សិបលានអឺរ៉ូ ន <STER Shepherd> ៅថ្ងៃសុក្រនេះប៉ូលីសបាននិយាយថាពួកគេបានចាប់ខ្លួនបរិសុទ្ធម្នាក់ពីបទលាក់ទុកកំភ្លើងនិងកម្មបិទនៅក្នុងផ្ទះឪពុករបស់ខ្លួនក្រោយពីរងការចោទប្រកាន់ថាបានសម្ lots មនុស្ស4នាក់ក្នុងនោះរួមមានមន្ត្រីប៉ូលីស2នាក់ផងដែរនៅចាំកណ្ដាលប្រទេសជប៉ុនទូរទស្សន៍អាសាហ៊ីបានបញ្ហាឲ្យឃើញបរិសុទ្ធរូបនេះដាក់ដៃនៅលើក្បាលដើរចេញពីផ្ទះរួចក៏ចូលទៅក្នុងរថយន្តរបស់ប៉ូលីស Masanori Aoki អាយុ31ឆ្នាំជាកសិករត្រូវបានប៉ូលីសចាប់ខ្លួនស្ថិតក្រោមដោយការចាប់ខ្លួនរបស់តុលាការពីបទហេតុកรรมនៅ Nagano ជាទីក្រុងមួយស្ថិតក្នុងតំបន់រដ្ឋបាល Nagano ស្នងការប៉ូលីសតំបន់រដ្ឋបាល Nagano លោក Iwao โกยาม่าបានសម្តែងការរំលឹកទុកដល់ជនឥរងគ្រួសារនិងបានពោទនីការបាត់បង់អាយុជីវិតរបស់មន្ត្រីពលី២រូបថាជារឿងគួរឲ្យសោកស្ដាយជាទីបំផុតលោកលោកស្រីអ្នកនាងកញ្ញាប្រិមមទូរទស្សនកជនជាទីគោរពបណ្ដាមេជាតិនិងអន្តរជាតិដែលលោកលោកស្រីអ្នកនាងកញ្ញាត្រូវបានទេសនានៅពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទេសនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា